អូខេសួស្តីអ្នកនរគ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយជាមួយនឹងខ្ញុំសុនហេងហើយថ្ងៃនេះយើងនឹងនិយាយគ្នាអំពីផលិតផលបច្ចេកវិទ្យាវិញម្ដងដែលគឺយើងនឹងនិយាយអំពីទូរស័ព្ទចំនួនថ្មីរបស់ Apple គឺ iPhone 11ចឹងដូចអ្នកនរគ្នាដឹងហើយអញ្ចឹងថាខ្ញុំគឺជា Apple fan ម្នាក់ដែរអញ្ចឹងខ្ញុំតែងតែមើលតែងតែស្ដាប់review ឬក៏ video leak របស់ផលិតផល iPhone អញ្ចឹងខ្ញុំគិតថាបើសិនខ្ញុំអាចយករបស់ទាំងអស់ហ្នឹងមកធ្វើជាភាសាខ្មែរឲ្យបងប្អូនគ្នាយើងមួយចំនួនដែរគាត់មិនសូវជាអាចយល់ភាសាអង់គ្លេសបានអាចមើលជាខ្មែរបានគឺល្អមែនតើអញ្ចឹងដូចយើងដឹងមកហើយថាកម្មវិធី WWDC របស់ Apple ដែរគាត់នឹងដាក់តាមបង្ហាញទូរស័ព្ទ iPhone ជារៀងរាល់ឆ្នាំហ្នឹងគឺនៅខែ9អញ្ចឹងវាចិត្តមកដល់ហើយប្រហែលជា4ខែទៀតទេអញ្ចឹងគ្នាយើងណាដែលជា Apple fan អាចចាប់ផ្ដើមសន្សំលុយទុកបានអូខេចំពោះផលិតផលដែលក្រុមហ៊ុន Apple ដាក់នឹងដាក់តាំងបង្ហាញហ្នឹងអាចមានដូចជា iPhone 11ឬក៏ iPhone ចំនួនថ្មីហើយនឹង iOS 13គឺជាគឺប្រព័ន្ធប្រតិបត្តិការនៅលើទូរស័ព្ទ iPhone ចំនួនទី13បាទអូខេតោះអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយូរយើងចាប់ផ្ដើមចូលទៅព័ត៌មានលម្អិតទាំងអស់គ្នាអូខេអញ្ចឹង iPhone នឹងមិនមានការផ្លាស់ប្ដូររូបរាងឬក៏ការ design ដែលខ្លាំងខ្លានោះទេគឺយើងនឹងឃើញការផ្លាស់ប្ដូរបន្តិចបន្តួចតែប៉ុណ្ណោះទៅលើតួរបស់ទូរស័ព្ទអញ្ចឹងយើងនឹងឃើញ iPhone ជំនាន់ថ្មីហ្នឹងមានរាងកែមូលដូចជា iPhone 10ដែលយើងឃើញពីមុនមកអញ្ចឹងហើយ iPhone ដែលមានកែជ្រុងស្រដៀងនឹង iPhone 5ឬក៏ 5S SE ដែរមានបងប្អូនប្រិយមិត្តមួយចំនួនចង់បាននឹងគឺប្រហែលជានឹងមិនខាត់ឡើយនោះទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏មានបងប្អូនយើងមួយចំនួនរំពឹងថានៅឆ្នាំ2020ជំនាន់ថ្មីមួយទៀតប្រហែលជាក្រុមហ៊ុន Apple អាចនឹងបញ្ចេញទូរស័ព្ទដែលមានការ design កែជ្រុងអញ្ចឹងអូខេចឹងអ្វីដែលជាការផ្លាស់ប្ដូរដ៏ធំបំផុតរបស់ទូរស័ព្ទចំនួនថ្មីនៅឆ្នាំ2019ហ្នឹងគឺកាមេរ៉ារបស់ទូរស័ព្ទ iPhone នឹងតែម្ដងគឺនៅផ្នែក lens តែម្ដង lens របស់កាមេរ៉ាចឹងនៅខាងក្រោយគេរំពឹងថា iPhone ចំនួនថ្មីនឹងមានកាមេរ៉ា3គ្រាប់ដែលយើងឃើញមានរាងជាការ៉េនៅខាងក្រោយអញ្ចឹងមិនមែនរាងទៅវែងដូចជាកាមេរ៉ារបស់ iPhone 10ឬក៏ iPhone 10S នោះទេបាទអញ្ចឹងវានឹងមានរាងជាការ៉េអញ្ចឹងហើយមានកាមេរ៉ា3គ្រាប់ជាមួយនឹង flash មួយទៀតអញ្ចឹងវារាង4ជ្រុងខ្ញុំនឹងថាមានអ្នកប្រិយមិត្តមួយចំនួនប៉ះជាមិនពេញចិត្តឬក៏មិនចង់ឬក៏គិតថាវាមិនស្អាតសម្រាប់ការដាក់កាមេរ៉ា3គ្រាប់ការដាក់កាមេរ៉ា3គ្រាប់ហើយធ្វើជារាងការ៉េនៅខាងចុងនៅខាងក្រោយអញ្ចឹងប៉ុន្តែនេះជា design ដែលក្រុមហ៊ុន Apple ក៏បានជ្រើសរើសហើយយើងគិតថាគាត់ប្រកាសជាមាន head phone ត្រឹមត្រូវច្បាស់រាល់មួយពីការពី perspective ឬក៏ទស្សនៈពីខាងការធ្វើឬក៏ការផលិតដូចយើងដឹងអញ្ចឹងការ design ត្រូវតែទៅជាមួយនឹងការផលិតមិនអញ្ចឹងទេយើងមិនងាយស្រួលក្នុងការប្រើប្រាស់នោះទេអញ្ចឹងការវិស្វករគាត់ផលិតមកប្រហែលជាគាត់មានចំណុចពិសេសណាដែលត្រូវតម្រូវឲ្យមានការរៀបចំក្របលែនកាមេរ៉ាក្នុងរបៀបបែបហ្នឹងអូខេអញ្ចឹងទូរស័ព្ទ iPhone 11និង iPhone 11 Max នឹងមានកាមេរ៉ា3គ្រាប់ដែលមានរាងជ្រុងនៅខាងក្រោយអញ្ចឹងឯ iPhone 11R ដែលយើងអត់ដឹងថាតើក្រុមហ៊ុន Apple នឹងហៅយ៉ាងម៉េចទេប៉ុន្តែជាឈ្មោះដែលយើងឲ្យសិនមកពី iPhone 10R 10R ពីដើមជំនាន់មុនអញ្ចឹងនឹងមានកាមេរ៉ា2គ្រាប់ប៉ុន្តែវាមានរាងជាការ៉េអញ្ចឹងដែរការផុសរបស់កាមេរ៉ានៅខាងក្រោយនឹងតើតោះជាមួយនឹងតួរបស់ទូរស័ព្ទ
iPhone 11និង iPhone 11 Max នឹងមានកម្រាស់កន្លះមីលីម៉ែត្រក្រាស់ជាង 10S និង 10S Max ជំនាន់មុនឬក៏ iPhone ជំនាន់មុនចឹងការធ្វើឲ្យមានរូបរាងតួរាងក្រាស់បន្តិចហ្នឹងវាអាចធ្វើឲ្យយើងមើលឃើញកាមេរ៉ាហ្នឹងរាងលិបបន្តិចវាអត់កាមេរ៉ាវាអត់លៀនខ្លាំងដូចកាមេរ៉ាយើងនៅខាងក្រោយរបស់ iPhone 10ហើយការធ្វើតួឲ្យមានកម្រាស់ក្រាស់ហ្នឹងក៏យើងអាចរំពឹងថាអផលនឹងអាចដាក់ថ្មដែលមានរយៈពេលយូរដែលយើងអាចប្រើបានយូរជាងមុនហើយនឹងមាន features ឬក៏លក្ខណៈសម្បត្តិថ្មីថ្មីទៀតដែលគួរឲ្យចាប់អារម្មណ៍ទៀតតើតើជាមួយនឹងកាមេរ៉ារបស់ iPhone ចំនួនថ្មីនេះគឺយើងនឹងអាចថតបានធំទូលាយជាងមុន wide lens ហើយយើងក៏អាច zoom បានឆ្ងាយជាងមុនដែរបាទប៉ុន្តែមុខងារដែលថតជា wide lens ធំទូលាយហើយនឹង zoom នឹងប្រហែលជាមានតែលើទូរស័ព្ទ iPhone 11និង11 Max ទេចំពោះ11 All ប្រហែលជាមិនមានទេចំណុចពិសេសមួយទៀតគឺថាយើងនឹងមានឃើញមុខងារសាកថ្មពិសេសរបស់ iPhone 11ដែលwireless charging ដែលយើងមិនបាច់ប្រើខ្សែអញ្ចឹងនៅពេលដែលយើងសាក iPhone ហើយ iPhone របស់យើងនឹងអាចសាកថ្មទៅ AirPods 2របស់យើងអញ្ចឹងមុខងារ wireless charging ហ្នឹងគឺចាប់ផ្ដើមពី AirPods 2ទៅអញ្ចឹងយើងអាចសាក AirPods 2ជាមួយនឹងទូរស័ព្ទរបស់យើងបានអូខេតើតើជាមួយនឹងពណ៌របស់ទូរស័ព្ទ iPhone 11R អញ្ចឹងក្រុមហ៊ុន Apple នឹងមានពណ៌ពីរសម្រាប់យើងគឺពណ៌បន្ថែមពណ៌ពីរទៀតគឺពណ៌ lavender ហើយនិងពណ៌បៃតងខ្ចីតែម្ដងបាទyeah ចឹងពណ៌ lavender នឹងវារៀងស្វាយស្អាតមួយយ៉ាងដែរអូខេអញ្ចឹងនេះជាអ្វីដែលខ្ញុំមានអំពីសម្រាប់អ្នកអរគុណចំពោះ iPhone 11 or iPhone 11ឬក៏ iPhone 11 Max ចឹងជា iPhone ចំនួនថ្មីរបស់ក្រុមហ៊ុន Apple នឹងដាក់តាំងបង្ហាញលក់នៅខែ9យើងនឹងហើយអូខេអញ្ចឹង stay tuned អរគុណសម្រាប់ការអាប់ដេតបន្ថែមទៀតហើយ complete ចុច subscribe channel របស់ខ្ញុំនិងឲ្យ thumb up to this video guys thank you very much see ya